រំព្រៃដូចនៃកំាទៅណាព្រោះបងមានតាជីវាកុំអាលរួរនមកតាមប្របងទួលងនឹងបានរងរងមានតម្លៃណាងអូនឬមងទុំជូនស្រីស្មាI'm not afraid to die.